ចាសសម្រាប់ព័ត៌មានជាដំបូងដែលជាកិច្ចអ្នកបើកទំព័រកម្មវិធីគឺលើកឡើងពាក់ព័ន្ធទៅនឹងចិនបដិញ្ញាយ៉ាងមឹងម៉ាត់គ្រប់គ្រងកម្ពុជាមិនឲ្យមានការរំខានពីខាងក្រៅ ចាគឺប្រមុខការទូតនៃសាធារណរដ្ឋប្រជាមានិតចិនលោកវ៉ាងយីបានបញ្ជាក់ថាប្រទេសចិនបដិញ្ញាយ៉ាងមឹងម៉ាត់គឺចិននឹងធានាសុវត្ថិភាពដល់ប្រទេសកម្ពុជាប្រសិនណាបើមានការរំខានពីខាងក្រៅហើយមិនតែប៉ុណ្ណោះគឺចិនសូមធ្វើការគ្រប់គ្រងដល់ប្រទេសកម្ពុជាលើគ្រប់វិស័យទាំងផ្នែកនយោបាយនិងសេដ្ឋកិច្ចព្រមទាំងបានសន្យាផងដែរនៅក្នុងកិច្ចសហប្រតិបត្តិការឲ្យគ្រប់ជ្រុងជ្រោយរវាងប្រទេសទាំងពីរ មានប្រសាសន៍នៅក្នុងសន្និសីទរួមគ្នាមួយកាលពីថ្ងៃទី21ខែសីហាឆ្នាំ2013ម្សិលមិញនេះនៅសណ្ឋាគារ ហើយរដ្ឋាភិបាលនៃប្រទេសចិនបានយកចិត្តទុកដាក់ខ្លាំងណាស់នៅក្នុងកិច្ចសហប្រតិបត្តិការជាមួយនឹងប្រទេសកម្ពុជាហើយឯកឧត្តមនឹងជំរុញកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរឲ្យគ្រប់ជ្រុងជ្រោយនិងជាប្រវត្តិសាស្ត្រ ឯកឧត្តមវ៉ាងជីបានមកដល់ប្រទេសកម្ពុជាកាលពីយប់ថ្ងៃទី20ខែសីហាក្នុងកិច្ចបំណងទស្សនកិច្ចប្រទេសកម្ពុជាចំនួន2ថ្ងៃគឺថ្ងៃទី20ដល់ថ្ងៃទី21ហើយនៅក្នុងដំណើរទស្សនកិច្ចនេះគឺបានចូលជួបសម្ដែងការគួរសមជាមួយសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងឯកឧត្តមឧបនាយករដ្ឋមន្ត្រីហៅនាំហុងរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជា ហើយនឹងអ្នកអង្គម្ចាស់អរុនរស្មីដែលជាព្រះអនុជរបស់ព្រះមហាក្សត្រខ្មែរព្រះបាទនរោត្តមសីហមុនីហើយក៏ជាប្រធានគណៈបកហ្វុនស៊ិនប៉ិចផងដែរនៅក្នុងកិច្ចជំនួបរវាងសម្ដេចតេជោហ៊ុនសែនឯកឧត្តមវ៉ាងជីក៏បានថ្លែងទៅកាន់សម្ដេចតេជោថា ចិននៅតែប្រកាន់ជំហរនៅក្នុងការធ្វើកិច្ចសហប្រតិបត្តិការជាមួយកម្ពុជាឲ្យកាន់តែគ្រប់ជ្រុងជ្រោយបន្ថែមទៀតហើយមិនតែប៉ុណ្ណោះចិននៅតែជួយដល់ប្រទេសកម្ពុជាគ្រប់ពេលវេលាផងដែរនេះគឺបើយោងទៅតាមឯកឧត្តមប្រាក់សុខុនរដ្ឋលេខាធិការទីស្តីការគណៈរដ្ឋមន្ត្រី